ពេលប្រាប់ឬទល់ហើយរ៉ាត់មករត់កាត់អីនេះអូអត់អីកុំរំទេអរគុណអត់អីអរគុណសាណាមានអីចោលជើងខ្ញុំអីអរគុណក្តីបារម្ភនឹងដីស្រឡាញ់ឲ្យបងចង់ចាញ់ព្រោះតែស្រឡាញ់លើត្រង់ក្នុងណោទុំបើយើងស្គាល់គ្នាតែច្រើនកន្លងតែរួមបងយល់ព្រមមិនចាំងតាមគោលបំណងអនុសាយើងធ្លាប់សាងទើបតែចងក្រងតែចង់ដូចជាចំណងគឺជានិស័យរបស់ស្រីនឹងបងបងពិនប្រកាន់ស្រឡាញ់ចំពោះគឺជានារីដែលបងប្រាថ្នាសោះអូអូអូស្នាវីដេអូនេះមាននៅលើសូយោតែមួយគត់ដើម្បីទស្សនាសូមទាញយកសូយោតាមរយៈ App Store ឬ Play Store ឬចូលទៅកាន់គេហទំព័ររបស់សូយោហើយចុះឈ្មោះដោយវាយលេខទូរស័ព្ទរបស់អ្នករួចចុចលើពាក្យ Get Password via SMS នោះអ្នកនឹងទទួលបានសារលេខកូដ4ខ្ទង់ដើម្បីវាយបញ្ចូលបន្ទាប់មកសូមចុចពាក្យ Check Offers ដើម្បីជ្រើសរើសគម្រោងណាមួយដែលលោកអ្នកពេញចិត្តតោះនៅចាំអីទៀតទាញយកសូយោឥឡូវនេះ